ោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានលើកឡើងពីភាពអង់អាចក្លាហានថាធ្វើជាមេដឹកនាំលំបាកប៉ុន្តែត្រូវតែហ៊ានលះបង់បើទោះបីជាការលះបង់នោះធំរហូតទៅដល់លះបង់អាយុជីវិតក៏ត្រូវធ្វើដែរដើម្បីប្រយោជន៍សង្គមជាតិនិងប្រជាជនការលើកឡើងរបស់សម្តេចតេជោហ៊ុនសែនបានធ្វើឡើងនៅរសៀលថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2018នៅក្នុងឱកាសដែលសម្តេចតេជោហ៊ុនសែនបានអញ្ជើញជាអធិបតីភាពពិធីបិទមហាសន្និបាតតំណាងទូតទាំងប្រទេសលើកទី4របស់សហភាពសហព័ន្ធយុវជនកម្ពុជាហៅកាត់ថាសសយកដែលធ្វើឡើងនៅសន្តិការសុខាភ្នំពេញនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជារូបនេះបានបញ្ជាយ៉ាងដូចនេះថាដូចជាថ្ងៃមុនខ្ញុំបានបង្ហោះសារមួយស្ដីអំពីយុទ្ធវិធីរុញទូកបណ្ដោយទឹកខ្ញុំគិតថានោះក្រំតែជាការធ្វើតេស្តមួយក្នុងចំណោមនៃការធ្វើតេស្តដទៃទៀតតែសារច្បាស់ណាស់ថាវាមិនគ្រប់គ្រាន់ដើម្បីនឹងការយល់ដឹងទីមានចំណុចខ្លះពិបាកនិយាយនៅក្នុងកលតិសៈខ្លះដែលហៅថាយុទ្ធសាស្ត្រគឺវាលំបាកនិយាយអស់ទៅតែម្ដងគឺលែងទៅជាយុទ្ធសាស្ត្រហើយនិយាយឲ្យគេដឹងហើយគឺលែងទៅជាយុទ្ធសាស្ត្រហើយហើយបើនិយាយមិនឲ្យគេដឹងច្បាស់ណាស់ថានឹងមានការសង្ស័យយល់ច្រឡំដូច្នេះធ្វើជាមេដឹកនាំពិតជាមានការលំបាកខ្លាំងណាស់ពិតជាមានការលំបាកខ្លាំងណាស់ក៏ប៉ុន្តែធ្វើជាមនុស្សហើយប្រសិនបើធ្វើជាមេដឹកនាំគេត្រូវតែហ៊ានត្រូវតែហ៊ានលះបង់បើទោះបីជាតម្លៃនៃការលះបង់នោះវាធំធេងប៉ុណ្ណារហូតដល់ជីវិតក៏ត្រូវតែហ៊ានធ្វើដែរដើម្បីអនាគតប្រទេសជាតិដើម្បីសេចក្តីសុខរបស់អ្នកដទៃខ្ញុំគួរតែនិយាយអំពីបទពិសោធន៍ដោយក្រន់តែជាបទពិសោធន៍សម្រាប់ផ្ទាល់ខ្លួនរបស់ខ្ញុំប៉ុណ្ណោះតែបទពិសោធន៍មួយនេះវាក៏អាចនាំមកនៅការរស់រានមានជីវិតនិងការរីកធំធាត់របស់ប្រទេសជាតិនេះមួយដែរដឹងច្បាស់ថាតម្លៃដែលខ្លួនត្រូវបង់គឺវាធំធេងហើយក្មួយត្រូវចាំមុននឹងពូធ្វើអត្ថាធិប្បាយទៅលើចំណុចដែលពូត្រូវនិយាយក្មួយត្រូវចាំថាគ្មានការទទួលផលណាមួយដោយគ្មានការបង់ថ្លៃនោះទេមានតែពួកប្រឆាំងផ្កាប់មុខតែប៉ុណ្ណោះដែលដេករងចាំស្រមើស្រមៃនៃការទទួលផលពីការដួលរលំនៃរដ្ឋអំណាចរបស់ហ៊ុនសែនឬរដ្ឋអំណាចកាលពីសម័យមុនប៉ុន្តែពួកអ្នកដែលទន្ទឹងរង់ចាំពីការដួលរលំនៃរបបសម្ដេចព្រះនរោត្តមសីហនុក៏សុទ្ធតែបានទទួលបរាជ័យរួចស្រេចទៅហើយអ្នកដែលទន្ទឹងរង់ចាំពីការដួលរលំនៃរបបលន់នល់ក៏បានទទួលបរាជ័យរួចទៅហើយ
អ្នកត្រូវចាំថាអ្វីក៏ដោយដែលយើងទទួលបានត្រូវតែមានការបង់ថ្លៃជានិច្ចក្រំតែតិចឬច្រើនតែប៉ុណ្ណោះសម្ដេចតេជោហ៊ុនសែនបានបន្តថាគ្មានការទទួលបានផលប្រយោជន៍ណាមួយដោយមិនបានបង់ថ្លៃនោះទេគឺមានតែពួកប្រឆាំងផ្កាប់មុខតែប៉ុណ្ណោះដែលដេករងចាំស្រមៅស្រមៃទទួលផលពីការដួលរលំនៃរដ្ឋអំណាចប៉ុន្តែពួកអ្នកដែលទន្ទឹងរងចាំពីការដួលរលំនៃរបបសម្ដេចព្រះនរោត្តមសីហនុក៏សិតតែទទួលបានការបរាជ័យរួចទៅហើយហើយអ្នកដែលទន្ទឹងរងចាំការដួលរលំរបស់របបលន់នល់ក៏ទទួលបរាជ័យរួចទៅហើយអ្វីដែលយើងទទួលបានគឺតែងតែទទួលបាននៅការបង់ថ្លៃជានិច្ចក្រាន់តែតិចឬក៏ច្រើនតែប៉ុណ្ណោះសម្ដេចតេជោហ៊ុនសែនបានរំលឹកថាទម្រាំតែមានថ្ងៃនេះគឺមានមនុស្សស្លាប់ច្រើនណាស់ដើម្បីជាតិមាតុភូមិកម្ពុជាគឺស្លាប់ដោយសារតែទទួលរងនៅអំពើប្រៃផ្សៃបំផុតគឺដោយសារតែគេវាយគេបាញ់និងទម្លាក់គ្រាប់បែកគ្រប់បែបយ៉ាងប៉ុន្តែមានមួយបែបស្លាប់ដោយការលះបង់ដើម្បីការពារសេចក្តីសុខជូនប្រជាពលរដ្ឋដើម្បីការរស់រានមានជីវិតហើយសម្ដេចបានយកជីវិតរបស់សម្ដេចទៅបដូរយកនៅស្ថានភាពដូចពេលបច្ចុប្បន្ននេះសម្ដេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍បញ្ជាក់ថាតើនៅលើលោកនេះមានមេដឹកនាំប៉ុន្មានអ្នកហើយដែលហ៊ានប្រថុយជីវិតចូលទៅជំរំរបស់សត្រូវគឺសម្ដេចបានប្រើប្រាស់ជីវិតរបស់ខ្លួនមកធ្វើជាដើមទុនដើម្បីបដូរយកសុខសន្តិភាពរហូតដល់ពេលបច្ចុប្បន្ននេះ